អានខ្ញុំសូមជ្រាបជម្រាបតាមពីអានីរីត្រីដែលរៀមបានជូថ្លៃរីត្រីដែលនាំមកនឹងក្តីវិបត្តិញាប់ញ័រស្រីមិនគិតអានិតដល់រូបខ្ញុំរួចសំលឹងនាងអានីពេលស្រីរួមខ្ញុំពំទុកព្រួយខ្លួនមួយរួមរែងព្រួយក្រៀមក្រំខ្លោចសាយ៉ាងណាប្រាថ្នាសូមតែចិនបាក់ល័យមិនបាក់ទេសូមស្រីនេះតាខ្ញុំឈរគៀងលួចកូនខែត្រាដូចឃើញតារាដែលរសាយឆ្ងាយចិនរៀមនេះនឹកស្ដាប់ដល់កាយស្រីល័យមិនដងកំព្រីអូអូអានីរឿងអ្វីទៀតខ្ញុំបំភ្លេចបាត់កូលយ៉ាបំភ្លេចមិនបានដែរឬហេតុអ្វីសូមស្រីជួយឆ្លើយនៅចំឡើយយ៉ាងខ្លីបាទខ្ញុំពោទុកព្រោះខ្លួនព្រោះរែងព្រោះក្រៀមក្រំខ្លោចសាចាណាប្រាថ្នាសូមតែចិត្តភក្តីបើថ្លៃមិនបែកតីសូមស្រីមេត្តាខ្ញុំឈរគៀងលួចកូនខែត្រាមិនប្រណិតពេលដងកំព្រីអូអូអានីរឿងអ្វីទៀតខ្ញុំបំភ្លេចបាត់កុលយ៉ាបំភ្លេចមិនបានដែរឬហេតុអ្វីសូមស្រីជួយឆ្លើយនៅចំឡើយយ៉ាងបាទថ្លៃមិនបែកទៅសូមស្រីនេះតាអានីសូមស្រីកុំចិត្តណាពីកុំអស់សោះ